កេះលោកបុតកានចាលោកអឹមបនលោកឡាយចន្ទរាលោកសឹមវ៉ាន់មួយលានរៀលចាសូមគោរពអរគុណ បាទឥឡូវយើងបន្តគូទី20បាទគូទី20បាទអូមកហើយបាទនាងតាវតីខាងបាទថ្មគោបាទធិបតីសែនជ័យបាទមកហើយខ្សែទឹកខាងក្នុង និងសេរីរតនារាមមហានាគដីឥដ្ឋបាគៀនស្វាយបាទទូកដែលមកពីបាទស្រុកលវីអែមបាទគឺតែងតែចូលរួមបាទនៅក្នុងការបណ្ណាំងហើយទូកនេះគឺមានការឧបត្ថម្ភច្រើនណាស់ពីសប្បុរសជនបាទដែលបានចូលរួមបាទ ចាសូមអភ័យទោសដែរណាបងអូន បាទ ដោយសារយើងរកអត់តន់ឃើញកច្រើនពេកបងប្អូន កច្រើន ហើយចាំ ពេកបាទ រករកឃើញកណ្ដាលឧបត្ថម្ភហ្នឹងជំរាបជូនតាមក្រោយដោយសារឥឡូវនេះសកម្មភាពទូកកំពុងតែស្រួយស្រាយមែនតើ បាទ ខ្សែទឹកខាងក្រៅគឺមានការអុំដោយចាក់យោងចវានហ្នឹងមើលទៅគួរឲ្យចាប់អារម្មណ៍ភ្លឹបផ្លែត បាទ តែក៏មិនស៊ីសងជាមួយនឹងខ្សែទឹកខាងក្នុងប្រហែលដែរ បាទ នាងតាវតីធិបតីសែនមានជ័យមកពីខាងថ្មគោលវីអែមកំពុងតែប្រគៀកប្រកិតគ្នាជាមួយនឹងសេរីរតនាមហានាគខ្សែទឹកខាងក្រៅមកពីខាងដីឥដ្ឋគៀនស្វាយមកស៊ីសងគ្នាមកលេងគ្នានឹង មុខវេទិកាទៀតហើយ បងប្អូន បាទ ល្អមើលកាន់តែល្អមើលបងប្អូនមកពីនេះធ្វើម៉េចបើបើទីធ្លារបស់យើងមិនណៅផលអញ្ចឹងមកបងប្អូន បាទ មើលមកពីនេះអត់សូវល្អមើលមកមើលមុខវេទិកាល្អមើលតែកុំឲ្យបងប្អូនអើយជាទៀតណាស់បងប្អូនយើងច្រើនមែន បា ទែន ទនាងតាវតីធិបតីសែនជ័យ តាម អ្នក គ្នា ថ្មគោឥឡូវកំពុងតែដកអើយបាទតន់ឬមិនតន់បាទសេរីរតនារាមមហានាគ បាទ បាទខ្សែទឹកខាងក្រៅចម្រុះពណ៌នៅឯកស្ថានណែដកអេអាចតន់អត់ តន់ដក អេដែលមកលេងគ្នាមិនអើយ អើយ អូយម៉ាន់តិចបាទ មិនតិចឈ្នះដែរ បាទម៉ាន់